ប្រិមិតជាទីមេត្រីអាយ៉ាអ្នកពេបជ្រាយច្បាស់ជាក្អួតឈាមមិនខានក្រោយឃើញសម្រស់រស់ថ្ងៃនេះចានេះគឺជាសម្រស់ថ្មីរបស់រស់បន្ទាប់ពីធ្វើការកែសំភ័ស្សคลាស់ៗនៅលើទម្រងមុខយើងចង់នឹងថាប្លែកកម្រិតណាតាមដាន program លំអទាំងអស់គ្នាប្រិមិតជាចរើនប្រកាសជាបានជ្រាបហើយខាងពីពេលថ្មីថ្មីនេះគេសង្កេតឃើញថាតារាសម្ដែងអាណារោហទទួលបានការចាប់អារម្មណ៍ ពីស umn ាក់មហាជនជាចរើននៅលើបណ្ដាញសង្គម Facebook ក្រួយរស់បានទៅកែសម្ភារហើយអ្វីដែលចាប់រំទៀតនោះព្រមិមជាចរើនក៏កំពុងតែទន្ទឹងរង់ចាំលទ្ធផលនៃការកែមុខថ្មីរបស់រស់ផងដែរហើយពេលនេះកញ្ញារស់ក៏បានបង្ហាញអំពីទម្រង់មុខថ្មីរបស់ខ្លួនក្រោយពេលកែរួច បងខុសជាសាធារណៈនៅលើបណ្ដាញសង្គមធ្វើឲ្យផ្ទុះការចាប់អារម្មណ៍ជាខ្លាំងម្ដងទៀតពីសំណាក់មហាជនជាពិសេសអ្នកគាំទ្ររបស់នាងផងដែរក្នុងនោះក៏មានមហាជនខ្លះរិះគន់ក៏ដូចជាបងអាប់តំរងមុខរបស់កញ្ញាផងដែរតែនាងហាក់បីដូចជាគ្មានប្រតិកម្មអ្វីនោះទេលទ្ធផលនៃការកែសម្ផស្សនេះត្រូវបានមជ្ឈមណ្ឌល clinic កែសម្ផស្សដ៏ល្បីមួយបានលើកឡើងថា រូបថត feedback ពីរបស់ make up អញ្ចឹងបានចេញរូបរាងស្អាតច្រមុះនឹងភ្នែកចិត្តបាន20ថ្ងៃចានេះគឺជាសម្រាប់ថ្មីរបស់កញ្ញាអណារ៉ោសបន្តពីធ្វើការកែសម្ផស្សហើយនឹងជាបាររបស់របស់រយៈពេលចិត្ត20ថ្ងៃយើងឃើញថាផ្លែរបស់គេមិនគឺស្អាតជាងមុនតើប្រិយមិត្តយល់យ៉ាងណាដែរ យើងរងចាំមើលទាំងអស់គ្នាថាតើពេលដែលមុខរបួសជាសះស្បើយ100%នោះអាណារុខកាន់តែស្អាតបែបណាក្នុងនោះមានអ្នករិះគន់ក៏មានអ្នកសរសើរក៏មានដែរតើប្រិយមិត្តអ្នកមើលសរសើរឬក៏រិះគន់សូមចូលបាញ់ចែងមតិម្នាក់មួយចា៎អរគុណច្រើនបងប្អូនទាំងអស់គ្នាតេតងនឹងពរមីនីដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា